โอเค so สุดដែរនេះទាំងអស់គ្នាឥឡូវយើងវិលត្រឡប់មកជួបគ្នាម្ដងទៀតនៅក្នុង Combo Trader អូខេអញ្ចឹងថ្ងៃនេះខ្ញុំមានមេរៀនថ្មីវាដូចជា main ជាមេរៀនទេ ឯក ொரு ជាការចែកជូនមួយសម្រាប់បងប្អូនដែលគាត់ថ្មីថ្មៅនៅក្នុងវិស័យ forensic អញ្ចឹងបើសិនជាបងប្អូនណាមើលវីដេអូនេះហើយគាត់រៀងយល់ច្រើនហើយច្បាស់នឹងកន្លែងដឹងហើយអាចអត់មើលក៏បានដែរអញ្ចឹងវីដេអូនេះដូចខ្ញុំបកជាក់ពីដើមចឹងគឺខ្ញុំសម្ដៅអឺខ្លាំងមកផុសទៅលើអ្នកដែលគាត់ថ្មីនៅក្នុងវិស័យ forensic ហ្នឹងដើម្បីដើម្បីឲ្យយើង success នៅក្នុងវិស័យហ្នឹង ណាស់ហើយធ្វើម៉េចឲ្យយើងជះបានការដេជជឿនណាដើម្បីកុំឲ្យខាតណាអញ្ចឹងមុននឹងយើងដឹងថាហេតុអើធ្វើដូចម្ដេចដើម្បីឲ្យយើង success នៅក្នុងវិស័យ forex ហ្នឹងអញ្ចឹងត្រូវដឹងពីមូលហេតុហេតុអីបាន trader ភ័យច្រើនខាតអញ្ចឹងអឺយើងដឹងហើយសម្រាប់អ្នកដែលគាត់ថ្មីគឺ98ទៅ99%គឺចូលមកគឺដឹងតខាតមកនៅក្នុងវិស័យហ្នឹងណាណា អឺញោមជ័យហ្នឹងមិនមានអីតែញោមអត់ដែលខាតទេបើថានិយាយពីខាតវិញគឺញោមរាប់អត់អស់ទេគឺជារឿងពិតសម្រាប់ញោមផ្ទាល់ណាតាំងពីញោមចាប់ផ្ដើមក្នុងវិស័យនេះ2016មកដល់ឥឡូវគឺញោមខាតរាប់ដងណាខាតរាប់ភ្លេចណាមកដល់ឥឡូវក៏ពេលខ្លះហៀងល្ងវិញមកដូចគ្នាណាប៉ុន្តែគ្រាន់តែយើងអាចការពារបានច្រើនជាងកាលពីមុនណាអញ្ចឹងដូចញោមបជាអញ្ចឹងអឺមុននឹងយើងរ តើដៅឃើញយើងត្រូវមូលហេតុហ្នឹងអញ្ចឹងមូលហេតុនេះបានពាក្យច្រើនគាត់ខាតទី1សម្រាប់គាត់អ្នកថ្មីថ្មោអញ្ចឹងមើលអាចជិះបានជិះណាគឺទី1ការជោផ្សារបស់គាត់ណាសម្រាប់អ្នកថ្មីជោផ្សារបស់គាត់ទី1គឺអត់មានគោដៅច្បាស់លាស់មានន័យថាយុទ្ធសាស្ត្រគឺអត់ច្បាស់លាស់ទេ ពីជើងគាត់ follow តាម signal គេផ្សេងផ្សេងអឺការ follow signal ហ្នឹងវាអត់ខុសអីទេសម្រាប់អ្នកឲ្យ signal ក៏គាត់អត់ខុសដែរដោយសារអីគាត់ឲ្យគាត់ច្បាស់ខ្លួនគាត់ដែរគាត់ចេះប្រើគាត់យល់ពីយុទ្ធសាស្ត្ររបស់គាត់ដែរប៉ុន្តែសម្រាប់យើងខ្លួនឯងអ្នកថ្មីនេះគឺគាត់អត់យល់ពីការប្រើប្រាស់របស់យុទ្ធសាស្ត្ររបស់គេហើយទីមួយទៀតគាត់ follow គេហ្នឹងមិនមែនតែ follow ម្នាក់ទៀតណា ជូនការគាត់ follow signal lang chang 10គ្រុបហ្នឹងអញ្ចឹងជូនការការជោផ្សាវាសិតតែខកខកគ្នាអញ្ចឹងបានជោផ្សាគឺអត់ត្រូវអញ្ចឹងអ្វីដែលគាត់ត្រូវធ្វើទីមួយបំផុតជំហានទីមួយបំផុតណាមុននឹងចូលវិស័យ forex ហ្នឹងយើងត្រូវ invest ទៅលើយើងត្រូវ view យោគទៅលើចំណេះដឹងយើងមុនសិនតើតើនឹងផ្សា forex ទីមួយយើងត្រូវយល់ដឹងថាផ្សា forex ហ្នឹងមានតែគេ trade នៅក្នុងហ្នឹងខ្លះណា គេត្រេរដើម្បីមេតហេតអីបានផ្សារឡើងហេតអីបានផ្សារចោះអានឹងទីមួយទីពីរយើងរៀនតកតងនឹង technical analysis ការវិភាគទីផ្សារបែក technical ណាយើងអឺសម្រាប់ការរៀនយើងមានពីរប្រភេទយើងអាចរៀនតាមណាក៏បានយើងអាចបកកើតខ្លួនឯងមានន័យថាយើងអាចរៀនពី YouTube ឬក៏រៀនពីកន្លែងផ្សេងផ្សេងមកយើងអាចចាប់យកមួយចំណុចមួយចំណុចហើយមកបូកសំបញ្ចូលគ្នាបង្កើតជាយុទ្ធសាស្ត្រមួយណា ហើយយើងអនុវត្តយុទ្ធសាស្ត្រហ្នឹងទៅអឺហើយមួយទៀតយើងអាចរៀនយុទ្ធសាស្ត្រពីអ្នកណាម្នាក់មកណាដែលគាត់ Trade នៅក្នុង Forex ហ្នឹងដូចគ្នាដែលគាត់ចែកលែកអាចរៀនពីគ្រូឬក៏រៀនពី Search បងណាមួយមកយើងអាចរៀនពីយុទ្ធសាស្ត្ររបស់គាត់ហើយការរៀនហ្នឹងយើងត្រូវរៀនឲ្យច្បាស់ពីយុទ្ធសាស្ត្រហ្នឹងកុំឲ្យដូចខ្ញុំសម្រាប់ខ្ញុំគឺខ្ញុំខាត Page Channel ត定តងនឹងការរៀនហ្នឹងដោយសារការរៀនអត់ច្បាស់ហើយខ្ញុំ ខ្ញុំរៀនគ្រូទី1ខ្ញុំគិតថាយុទ្ធសាស្ត្រនឹងអត់ល្អទេតែតម្រូវការគិតរបស់ខ្ញុំគឺជាការគិតមួយដែលខុសខ្លាំងរបស់ខ្ញុំណាខ្ញុំខ្ញុំរៀនបានប្រហែលជាកន្លះឆ្នាំគឺខ្ញុំបោះបង់យុទ្ធសាស្ត្រនឹងចោលទាំងដែលខ្ញុំមិនធាន់បានយល់ពីយុទ្ធសាស្ត្រនឹងជាបានណាហើយទីរត់ទីចាប់យកយុទ្ធសាស្ត្រមួយទៀតពីគ្រូផ្សេងទៀតគិតថាគាត់ល្អជាងអញ្ចឹងណាខ្ញុំធ្វើអញ្ចឹងប្រហែលជា3 4ដង លុត្រាតរតតដល់ពេលដែលខ្ញុំចាប់តាមយល់ច្បាស់ពី phosphoric យល់ច្បាស់ពីការវិភាក្សាបានខ្ញុំចាប់តាមស្ដាយក្រោយស្ដាយពេលវេលាដែលខ្ញុំចំណាយច្រើនពេកណាតែប៉ុតយើងរៀនយុទ្ធសាស្ត្រមួយពីគ្រូមួយឬក៏ពីអ្នកណាម្នាក់នេះគឺយើងព្យាយាមរៀនពីគាត់ឲ្យច្បាស់មកតែប៉ុតយុទ្ធសាស្ត្រអីក៏វាល្អដែរណាយុទ្ធសាស្ត្រដែលល្អបំផុត គ <coughs> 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 ឺជាយុទ្ធសាស្ត្រដែរយើងហ្នឹងខ្លួនអាយហ្នឹងចេះប្រើវាយល់ពីវាច្បាស់អាហ្នឹងມັນជាបានយើងយកប្រើទៅក្នុងភាសា forex ហ្នឹងទៅហើយយើងចំណេះណាមិនយើងមានន័យថាយើងរៀនរៀង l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  ហើយយើងយកទៅប្រើអត់ត្រូវយើងគិតតែយុទ្ធសាស្ត្រគេល្អទេទីសាយើងអត់យល់ពីយុទ្ធសាស្ត្រហ្នឹងខ្លួនឯងណាអាហ្នឹងទីមួយសម្រាប់ខ្ញុំគឺខ្ញុំខាតពេលច្រើនតេតងនឹងការរៀនណាតេតងនឹងការរៀន ចឹងនៅពេលដែលយើងរៀនយុទ្ធសាស្ត្រនឹងមួយចេះច្បាស់ហើយណាយើងចេះប្រើយុទ្ធសាស្ត្រហ្នឹងចឹងដូចឧទាហរណ៍ថាខ្ញុំផ្ទាល់ខ្លួនខ្ញុំមានយុទ្ធសាស្ត្រខ្ញុំមួយហើយយុទ្ធសាស្ត្រខ្ញុំមាន4 rule បោកបញ្ចោគ្នាដើម្បីបកកាត់បានជាយុទ្ធសាស្ត្រមួយណាចឹងយើងរៀនពី rule នីមួយៗនៅក្នុងយុទ្ធសាស្ត្រយើងឲ្យស្អិនមកឲ្យស្អិនមកចាំមកផ្លាយចូលគ្នាចាំបោកវាបញ្ចោគ្នាចាំយើងយកទៅជុលផ្សះណា អានឹងបានទៅហើយការចូលផ្សារនឹងទៀតគឺយើងអត់មានចូលឯខុសពីយុទ្ធសាស្ត្រយើងនេះមានន័យថាអឺចូលលឺទី1យុទ្ធសាស្ត្រយើងអីដែរលើកទី2លើកទី3លើកទី100លើកទី1000គឺយើងចូលបែបទៅដែរដែរហើយយើងត្រូវទទួលស្គាល់ថាវាមានខុសវាមានទៅសំខាន់ការចូលផ្សាររបស់យើងគឺ follow តាម rule យើងលហូនអាហ្នឹងបានយើងអាចតែមុខរួចអាចជនិតរួចហើយកុំ follow លើ signal ពេក មិនន័យថាឧទាហរណ៍បើយើងមានយុទ្ធសាស្ត្រតខ្លួនហើយយើងអាចយកស៊ី გნ លនឹងមកបានតែយកមកធ្វើវាជា reference ធ្វើជា reference ណាកុំចោលសារតាមគេបើសិនជាបើសិនជាស៊ី გნ លរបស់គេវាខុសពីក្បួនរបស់យើងមិនមែនថាគេគេឃើញបាយយើងឃើញ sell វាខ្លះវាខុសគ្នាខ្លះហ្នឹងវាខុសគ្នាខ្លះហ្នឹងវាធ្វើឲ្យយើង confuse ចឹងធ្វើម៉េចយើង follow តាមយុទ្ធសាស្ត្ររបស់យើងតែយើងដឹងថាវាមានត្រូវមានខុស ណាយើងត្រូវដឹងថាវាមានត្រូវមានខុសអញ្ចឹងបើយើងមានស៊ី გნ លយើងអាច follow គេមិនប៉ុន្តែយើងអាចយកវាធ្វើជា reference for បូកបញ្ចូលជាមួយយុទ្ធសាស្ត្ររបស់យើងមើលថាអូខេស៊ី გნ លតែគេ share មកវាត្រូវតាមក្បួនយើងដែរអត់បើត្រូវយើងអាចបញ្ចូលមកណាអញ្ចឹងយើងថាចូលផ្សារគ្រប់តាំង100តាំង1000គឺយើងចូលតាមអ្វីដែលយើងកំណត់ចូលតាមយុទ្ធសាស្ត្ររបស់យើងណាអញ្ចឹងទី1យើងរៀនយុទ្ធសាស្ត្រនឹងចេះហើយបន្ទាប់ពីយើងរៀនចេះហើយយើងធ្វើការ back test វាសិនមិនមែនមានន័យថាយើងរៀនចេះហើយយើង យ so ើងយល់ពីយុទ្ធសាស្ត្រហ្នឹងហើយយើងចូលផ្សារភ្លាមយើង back test back test ហ្នឹងមានន័យថាយើង test ទៅលើទីផ្សារប្រវត្តិសាស្ត្រទីផ្សារណាយើង back test មកមើលសិនລະបៀបយុទ្ធសាស្ត្រយើងទីមួយគឺយើងរកតំបន់ support resistance ឬក៏ខ្ញុំហៅថា key zone យ៉ាងទៅ supply demand យ៉ាងទៅអូឬ block ឯងយ៉ាងទៅណាទីមួយយើងរកអានឹងជីកូលឲ្យឃើញសិននៅពេលយើងរកឃើញកន្លែងហ្នឹងហើយនៅពេលផ្សារដល់កន្លែងហ្នឹងហើយបានយើងបំបីមកមើល โอเคម្ដងក្រោយហ្នឹងវាមាន projection admin pattern នេះឲ្យយើងចូលផ្សារណានៅពេលយើងចូលផ្សារយើងដាក់ target man 1យក2 1យក3យក4អញ្ចឹងទៅណាអាហ្នឹងយើង back test នៅពេលដែលយើង back test ហើយយើងមានន័យថាអូខេយុទ្ធសាស្ត្រយើងមានការត្រូវច្រើនមានភាគរយត្រូវប្រហែលត្រូវម៉ានអញ្ចឹងយើងដឹងไงយើងដឹងខ្លួនយើងណាពេលយើង back test រួចហើយបន្ទាប់ពី back test រួចហើយមិនតាន់ចូលផ្សារផ្សេងអឺទៀត គឺយើងត្រូវធ្វើបន្ទាប់គឺយើង forward testing forward testing នឹងមានន័យថាគឺយើងចូលផ្សារ live បន្តៗចឹងប៉ុន្តែចូលជា demo ពួកយើងនៅក្នុងកម្រិតមួយនៅការ testing លហើយទេយើងអត់ទាន់ចូលដល់ real account ទេគឺយើង trade បែប demo សិនណាយើងអាចយក demo មក trade apply ជាមួយនឹងយុទ្ធសាស្ត្រផលយើងណា apply ជាមួយយុទ្ធសាស្ត្រផលយើងក្នុងនៅក្នុងផ្សារផ្ទាល់ប្រហែល3ខែ4ខែទៅ យើង follow យុទ្ធសាស្ត្រយើងឲ្យជាប់ទៅអញ្ចឹងយើងអាចដឹងពីលទ្ធផលណាយើងអាចដឹងពីលទ្ធផលថាយុទ្ធសាស្ត្រយើងត្រូវមិនខុសមិនណាហើយខ្ញុំទទួលស្គាល់ថានៅពេល trade demo ហើយនិង trade real គឺអារម្មណ៍វាខុសគ្នាណាអារម្មណ៍វាខុសគ្នាវាអាចដូចគ្នានឹងវាជាការប៉ះ អញ្ចឹងនៅពេលដែលយើង test ក្នុង demo ហើយយើងគិតយើងឃើញថាយើងចេះប្រើយុទ្ធសាស្ត្រនឹង spot ហើយយើងចំណេញបានយើងអាចប្រើយុទ្ធសាស្ត្រនឹងជិការបានហើយអាហ្នឹងបានយើងចាប់ដាក់ចូល trade real account <coughs> ណាហើយពេលចាប់ដាក់ចូល trade real account យើងនឹងជួបបញ្ហាផ្សេងមួយទៀតគឺអារម្មណ៍ គឺរំពើអីដូចខ្ញុំប្រាប់អញ្ចឹងនៅពេលដែលយើង trade នៅក្នុង demo យើងអាច follow យុទ្ធសាស្ត្រយើងបានច្រើនណាព្រោះតែវាជា demo account យើងអត់សូវខ្លាចខាតហ្នឹងឯងយើងចូល trade ហើយយើងទុកចោលយើងចូល trade ហើយយើងទុកចោលមានន័យថាពេលវាដល់ TP វាប៉ះទី2ដល់ SL វាប៉ះ SL ដែរយើងអាចធ្វើអញ្ចឹងបាននៅពេលយើង trade demo ប៉ុន្តែនៅពេលយើង trade real account គឺយើងហ៊ានប្រ bạc ធ្វើកន្លែងនឹងតិចឯនោះធានតក្នុងរងប៉ុន្តែទោះវាប្រ bạc យើងត្រូវតែធ្វើឲ្យបានណា hay ប្រតាគືយើងត្រូវប្រើ reverse ratio អញ្ចឹងសម្រាប់ខ្ញុំដល់ខ្ញុំផ្ទាល់ខ្លួនគឺខ្ញុំ trade 1:3ហើយសម្រាប់ខ្ញុំក៏ខ្ញុំ recommend ឲ្យយក1:3ឡើងទៅដែរអញ្ចឹងមានន័យថា reverse ratio របស់យើងគឺយើងអានបំផុតបាន1:3ណាបើយើងអាចធ្វើបាន1:5ឬក៏1:10អានឹងរកថាពិសេសទៀតរកថាល្អទៀតហ្នឹងណារកថាល្អប៉ុន្តែ ឲ្យតូចបំផុតយ៉ាងហើយណាគាត់ត្រូវមួយយក3ដែរអញ្ចឹងបើសិនជាយើង trade មួយយក3ឧទាហរណ៍ថាក្នុងមួយ trade យើងចូល3%នៃ account ណាបើយើងត្រូវមួយ trade ហ្នឹង hit as hit tp មានន័យថា target យើងគឺយើងចំណេញ9%គឺមួយយក3ណាឧទាហរណ៍ account យើង 1k អញ្ចឹងយើង trade មួយយក3អញ្ចឹងយើងចំណាយ3%នៃ account អញ្ចឹងយើងចូលម្ដង បើយើងចំណេញយើងចំណេញបាន9%មានតែចំណេញ90ដុល្លារយើងចូលម្ដង30ដុល្លារណាអញ្ចឹងបើយើងខាតគឺយើងខាតមួយ30ដុល្លារប៉ុន្តែវាយើងចំណេញយើងចំណេញ9អឺ90ដុល្លារមកវិញអញ្ចឹងបើយើងធ្វើអញ្ចឹងបានមានន័យថាក្នុង10 trade ratio យើងគឺយើងត្រូវការតែត្រឹម30% 30%ឯងក៏យើងអាចចំណេញដែរមានន័យថាយើងចូល10 trade ណាចូល10 trade ហើយក្នុង10 trade ហ្នឹងយើងត្រូវបានតែ3 trade ទេហើយយើងខក7 trade ណាអញ្ចឹងយើងខក7មានន័យថាយើងខាតអស់ប្រហែលយើងយកគុណនឹង3ទៅយើងយកគុណអេយើងត្រូវយើងយកគុណនឹង3ព្រោះយើងចូល3%នៃ account អញ្ចឹងវា21យើងខកយើងខាត210ដុល្លារប៉ុន្តែយើងត្រូវវិញយើងត្រូវបាន3 trade ហើយក្នុង3 trade ហ្នឹងយើងត្រូវ1យក3មានន័យថាមួយ trade 90ដុល្លារអញ្ចឹងយើងយក90ដុល្លារគុណនឹង3ទៅ គឺ27អញ្ចឹង27 - 21ចេញវានៅចំណេញវានៅតែចំណេញអញ្ចឹងមានន័យថាអឺ ratio យើង Tiếp ទោះ ratio យើង Tiếp មានន័យយើងនៅតែចំណេញប៉ុន្តែនេះខ្ញុំនិយាយករណីថា worst case scenario ណាករណីដែលវាអនបំផុតក្នុង10 trade យើងត្រូវបានតែ3 trade ទេយើងនៅតែមាន profit ប៉ុន្តែបើសិនជាយើងអាចធ្វើថា50 50ណាក្នុង10 trade យើងអាចត្រូវ5យើងខុស5អញ្ចឹង profit ជាងហត្តតែឡើងអាហ្នឹង profit ជាងហត្តតែកាឡើងណាចុះបើយើងអាចធ្វើក្នុង10ដងយើងអាចត្រូវ6ដងត្រូវ7ដងអាហ្នឹងវាកាន់តែឡើងហត្តតែច្រើនជាងហ្នឹងណាអញ្ចឹងអាហ្នឹងវាសំខាន់ក្នុងក្នុងការតេតតឹង risk reward ratio អញ្ចឹង ratio អឺកា risk reward ratio អញ្ចឹង ratio យើងកាន់តែធំណា ratio យើងកាន់តែធំ reward យើងកាន់តែធំមានន័យថាឱកាសចំណេញយើងកាន់តែច្រើនអាហ្នឹងវាយើងអាចអត់ធមុតចូលបានអញ្ចឹងណា ចឹង SL តូច TP ធំចឹងអឺមិនមែនថា SL តូច TP ធំហ្នឹងយើងដាក់ SL ឲ្យតូច TP ធំគឺយើងដាក់ទៅត្រូវតាមក្បួននៃយុទ្ធសាស្ត្រយើងដូចគ្នាណាហ្នឹងហើយយើងហើយសម្រាប់ការចូលផ្សារគឺខ្ញុំរីកមែនថាចូលម្ដងអាចតូចបំផុតត្រឹម1%នៃ account ទៅបើសិនជា account យើង 1k ណាឧទាហរណ៍ណាចឹងយើងអាចចូល1%មានថាយើង ទទួលការខាតម្ដង10ដុល្លារយើងចំណេញ1យក3អាចចំណេញ30ដុល្លារហើយធំបំផុតគឺ3%នៃ account ណាអញ្ចឹងតូចបំផុត1%នៃ account បើយើងចូលសាណាហើយធំបំផុតគឺ3%ប៉ុន្តែខ្ញុំនិយាយអញ្ចឹងមិនមែនមានន័យថាឲ្យយើងចូលផ្សារនឹងចម្រោះម្ដង1ម្ដង2ម្ដង3ណាអត់ទេគឺមានថាបើយើងសម្រេចចិត្តថាចូលម្ដង3%គឺ3%ទេ ប <smgli, yapa hermano> ើយើងសម្រាប់ចិត្តថា1%គឺ1%ទេកុំឡើងចុះឡើងចុះអាហ្នឹងអត់ល្អទេណាយើងឧទាហរណ៍ថាវាយើង trade 1យក trade 3%នៅ account យើងអញ្ចឹងមានន័យថា account យើង 1k យើងចូលអាចចូលបាន30 trade ជាប់យើងអាចចូល30 trade អញ្ចឹងលុះត្រាតែយើងចូល30 trade ហើយយើងខុស30 trade ជាប់គ្នាអាហ្នឹងមិនមែនយើងអាចដាច់ account កាណាបើយើងប្រើ risk management ដែលបានតាមតើណា ហ្នឹងវាចាស់ឡើងវិញបើយើងចូល3%នៃ account យើងហេ account យើង 1k មានន័យថាយើងចូលម្ដង3% 3%អញ្ចឹងលុះតราតែយើងចូលខុសម្ដងយើងចូលខុស30ដងជាប់ជាប់គ្នាអត់ត្រូវម្ដងសោះអាហ្នឹងมันយើងដាច់ account កើតបើតើយើងជឿថាយើងអាច trade អឺដល់ថា30 trade អត់មានត្រូវមួយ trade ទេអត់ទេ អញ្ចឹងមានន័យថាបើយើងធ្វើ10 trade ធ្វើ10 trade ហើយក្នុង10 trade នឹងអត់មានត្រូវអេមមួយសោះអាហ្នឹងយើងគួរតកែគួរតកែមកគួរតមកប៉និកមើលការ trade យើង lang វិញថាយើងខុសអីខុសអីយើងគួរតប៉និកតែយើងអត់ចាំដល់30 trade ទេប៉ុន្តែបើសិនជាយើងប្រើតែ1%នៃ account ចូល trade ទៀតមានឯងយើងត្រូវខុស100 trade ណាតើយើងខុស100 trade ជាប់គ្នាបានយើងបាក់ account តែអានឹងវាជារឿងមួយដែលมันអាចទៅរួចបើសិនជាយើង permanent money management នៅក្នុងផ្សារហ្នឹងណាបើយើង permanent money management ហ្នឹងឲ្យជាប់ជាប់ជួនណាអានឹងគឺយើងអាចទៅអត់អាចទៅរួចឯងទើបនឹងដូចខ្ញុំបញ្ជាក់អញ្ចឹងបើយើងខុសត្រឹម10 trade ជាប់គ្នាណាខុសតែ10 trade ជាប់គ្នាប�ាច់ឲ្យដល់30 trade ជាប់មួយប�ាច់ឲ្យដល់100 trade ជាប់គ្នាទេថាំតែ10 trade ជាប់គ្នាហ្នឹងយើងគួរតែបន្តឡើងវិញហើយពីយុទ្ធសាស្ត្ររបស់យើង ពីការចូលត្រេរបស់យើងថាយើងខុសអីខ្លះយើង follow តាម rule យើងងត់យើងទៅចេះសួរខ្លួនឯងចឹងហ្នឹងអូខេអញ្ចឹងអឺទាំងអស់ហ្នឹងទាំងអស់ហ្នឹងវាជាការអ្ហិយើងជាអ្វីដែលខ្ញុំចាញ់លែកໃຫ້មានណាយើងឆ្លងកាត់រួយឲ្យសម្រាប់ខ្ញុំខ្ញុំឆ្លងកាត់រួយឲ្យហើយខ្ញុំជឿថាមានអ្នកផ្សេងទៀតដែលឆ្លងកាត់រួយដូចគ្នានៅក្នុងខ្សែហ្នឹង ចឹងអ <Claes> ្វ <Canada> ីដែលខ្ញុំចង់ប្រាប់សម្រាប់អ្នកដែលគាត់ថ្មីបើយើងអាចជឿបានចំណុចដែលខ្ញុំប្រាប់ហ្នឹងគាត់ជឿទៅណាហើយអ្វីដែលអាចពង្រឹងបន្ថែមគឺយើងអាចយកវាមកពង្រឹងដើម្បីឲ្យយើងទៅមុខបានវែងឆ្ងាយលើក្នុងវិស័យហ្នឹងចា៎អញ្ចឹងខ្ញុំអាចចូលផ្សារនៅពេលដែលយើងអត់ទាន់ចេះណាអត់ទាន់ចេះអូខេអញ្ចឹងអឺ ខ្ញុំអត់មានអីច្រើនទេតាក់ទងនឹងការនិយាយនឹងក្នុងមេរៀនមួយហ្នឹងយើងមេរៀនក្រោយៗខ្ញុំនឹងព្យាយាមធ្វើជាមេរៀននៅបានច្រើនទៀតហើយនៅក្នុងហ្នឹងខ្ញុំមានក្រុម Telegram មិនមែនជាក្រុមទេវាជា Channel Telegram យើងអាច Join បាននៅ Link នៅក្នុង Description ហ្នឹងអូខេអរគុណចាន់